វិញយើងបាន install GFI Mesenthal ហើយយើងចាប់ដើមចូលទៅ configure នៅក្នុង program នោះចឹងទី1គឺយើងសិក្សាទៅលើ pop2 exchange ចឹងក្នុង pop2 exchange វាមានឈ្មោះ option មួយឈ្មោះ general ចឹងខ្ញុំ right click លើវាយក property បន្តមកនៅក្នុងនេះវាមាន pop3 ហើយនិង dashup ចឹងសិក្សាទី1 pop3 ខ្ញុំ click ទៅត្រង់កន្លែង exchange នេះមួយក្រោយមកកន្លែងនេះចុចលើ add ចឹងយើង add add line នេះគឺយើង add ឈ្មោះ domain name របស់ ISP ដែលយើងបានបំពេញលើ ISP ចឹងមានន័យថា mailbox របស់យើងdomain របស់យើងយើងទៅចុះឈ្មោះនៅក្នុង ISP មានថា ISP ជាអ្នកបោះឲ្យឧទាហរណ៍ថា online ជាអ្នកបោះឲ្យខ្ញុំចុះចឹង domain របស់ server គឺ mail.online.com.kh បន្ទាប់មកកន្លែង login នេះគឺជា username និង password របស់ mail server គេឲ្យមកដើម្បី log ចូលទៅបាទចឹងកន្លែងឧទាហរណ៍ថានេះគឺជា usernameបាទនេះជា password ដើម្បី log ចូល mailbox បន្ទាប់មកឡាយនេះ alternate address for this mailbox ឡាយគឺថាមានន័យថា mailbox special មួយឧទាហរណ៍ថារាល់ការដែលមានការ update version ថ្មីឬក៏យើងអត់ទាន់បង់លុយអីគេឬក៏មានព័ត៌មានអីដែលគេផ្សេងមក domain យើងអញ្ចឹងគឺពេលនោះវានឹងផ្ដល់មកឲ្យត្រង់ website email មួយនឹងឧទាហរណ៍ថានេះខ្ញុំមាន email មួយឈ្មោះថា add បាទនេះគឺជា domain ឬក៏ domain របស់គេឲ្យមកតែម្ដងគឺឈ្មោះនឹងបាទតម្រូវឲ្យអូខេចឹងត្រង់កន្លែងនេះមានថា check every 10 នាទីចឹងមិនថា10នាទីម្ដងវានឹងទៅ download mail ពី ISP មកម្ដងតែចំណាយកន្លែងនេះវិញវាដាក់ do not download mail longer than មានថាមិនឲ្យធំជាងវាមិនឲ្យទៅ download mail ពី ISP ធំជាង3000គីឡូអញ្ចឹងទៅអញ្ចឹងវាស្មើនឹង3មេក្រៅពីបើសិនបើ mail ធំជាងវាយ៉ាងម៉េចបើសិនបើ mail ធំជាងនៅពេលនោះវាគេវា inform mail ទៅ post master មានទៅ post master នៅក្នុង service មួយទៀតនៅក្នុង exchange ឬក៏វាលុបអា message ចោលតែម្ដងបាទកាលណាឡើយហ្នឹងចឹងអាការដែលយើងចុចទៅលើសិក្សាលើ pop 3នេះមានន័យថាយើងមានអ៊ីនធឺណិតតតាមរយៈ router តែម្ដងយ៉ាងណាស្អីឲ្យបន្តែបើសិនបើយើងចង់ប្រើអ៊ីនធឺណិតតាមរយៈ data connection វិញចឹងកន្លែងនេះគឺយើង tick ត្រង់ data connectionចឹងយើងប្រើតាមរយៈ data connection វិញអញ្ចឹងឡើយនេះវាអត់ឲ្យយើងធីកដោយសារយើងអត់ទាន់មាន service data connection ទេបាទអញ្ចឹងភាគច្រើនគេអត់ដាច់ចាំប្រើលើ data connection ទេចាំចាំប្រើតាមរយៈ internet share តែម្ដងនេះវាកំពុង restart service តោះមកចុច okay បាទអញ្ចឹងយើងបាន connection មួយអញ្ចឹងក្នុងការដែលយើងកំណត់ឲ្យវាទៅ download ពី ISP ឬក៏វា send mail ទៅ ISP វិញត្រូវបានបញ្ចប់